អូអេសឌីវើកម្ពុជាឯកទេសជាបាសុភាពសុភមនុស្សដល់មកភាពគឺក្នុងនោះស្ត្រីគ្រប់រូបចាគឺតែងតែប្រាថ្នាយ៉ាងក្នុងការរស់នៅប្រកបដោយសុភមង្គលក៏ដូចជាមានក្តីសុខនៅក្នុងក្រុមគ្រួសារប៉ុន្តែទោះជាក្រក្រមានក៏ដោយលោកបាក់យ៉ាងណាប៉ុន្តែអ្វីដែលបានត្រឹមតែការផ្សង ក៏អាណិតនឹងសង្វេគណាបរោះជាប្តីនឹងជាជនដៃដល់បានប្រើអំពើហឹង្សាម្ដងហើយម្ដងទៀតទៅលើប្រពន្ធខ្លួនឲ្យរបួសធ្ងន់ធ្ងរຕົកចោលរហូតដាច់ខ្យល់ស្លាប់ផុតដង្ហើមនៅឯវាលស្រែនៅពេលដែលជនរងគ្រោះបានចេញទៅរកក្តាមប្រកបរបរចិញ្ចឹមគ្រួសារករណីនេះត្រូវបានអ្នកជិតខាងគ្រួសារកាត់ហេតុនិយាយឲ្យដឹងថាការពីក្បាលប្រឡប់ថ្ងៃទី20ខែវិច្ឆិកា ជនសង្ស័យជាប្តីបានប្រើអំពើហឹង្សាវាយដំទៅលើស្ត្រីជាប្រពន្ធម្ដងហើយម្ដងទៀតអ្នកជិតខាងដែលមានឈ្មោះថាដូចពេចភេទប្រុសអាយុ56ឆ្នាំបានចោទទៅជួយឃាត់ថាកុំអោយប្រើអំពើហឹង្សាបែបនេះប៉ុន្តែជនសង្ស័យថាកុំចេះដឹងរឿងគ្រួសារគេចាខណៈដែលឃើញជនសង្ស័យកាន់ដបងប្រពន្ធក៏ដៃប្រមាណជាជាង1ម៉ែត្រនិងដៃម្ខាងទៀតកាន់កាំបិតគែ ចាប្រពន្ធព័ត៌មានឈ្មោះមួយទៀតគឺឈ្មោះសនសុខឹមដែលត្រូវជាប្អូនស្រីចាសបបានឲ្យដឹងថានៅម៉ោងរំលងអាទិត្យឈិនចូលថ្ងៃទី21ខែវិច្ឆិកាស្រាប់តែបងថ្លៃដែលជាជនសង្ស័យបានប្រាប់ថាឲ្យគាត់ទៅមើលបងឯងរួចយកទៅមន្ទីរពេទ្យផងព្រោះអញវាបាក់ដៃຕົកចោលនៅឯវាលស្រែកាឯកើតភូមិឯណោះហើយបានតបវិញថាយប់ជ្រៅហើយ ទៅមើលមិនកើតទេជនសង្ស័យក៏ចាក់ចេញបាត់រហូតទៅប្រជាពលរដ្ឋទៅដល់ស្រែបានឃើញសពជនរងគ្រោះដេកស្លាប់នៅក្នុងស្រែកាលពីថ្ងៃទី21ត្រង់ចំណុចវាលស្រែស្ថិតក្នុងភូមិត្រពាំងពុត្រីឃុំទំនប់ធំស្រុកពញាឮខេត្តកណ្ដាលបង្កឲ្យផ្អើលឆោឡោហើយរាយការណ៍ប្រាប់ទៅសមត្ថកិច្ច សមាជិកផងដែរថាសមត្ថកិច្ចបានបញ្ជាក់ឲ្យដឹងតាមការពិនិត្យធ្វើកសោបវិច័យឃើញថា សពស្ត្រីរងគ្រោះស្ថិតក្នុងការបាក់ដៃនិងផ្នែកក្បាលមានស្នាមកាប់ជំរៅជ្រៅដល់លលាក្បាលទៀតផងក្រោយពីពិនិត្យចប់សពគ្រប់បានប្រកាសសពទៅឲ្យសាច់ញាតិធ្វើបន្តតាមប្រពៃនេះចំពោះករណីនេះផ្នែកជំនាញបានកសាងសំណុំរឿងដើម្បីស្រាវជ្រាវស្វែងរកចាប់ខ្លួនជនសង្ស័យចាត់ការតាមច្បាប់រីឯមន្ត្រីនគរបាលស្រុកពញាឮបានឲ្យដឹងថាជនសង្ស័យជាប្តីឈ្មោះខុតសុផលភេទប្រុសអាយុ46ឆ្នាំ ជនជាតិខ្មែរមករបរសន្តិសុខរងចាក់ចាគឺរត់បាត់ទៅហើយរីឯស្ត្រីរងគ្រោះគឺមានឈ្មោះថាយ៉ាតស្រីពៅភេទស្រីអាយុ43ឆ្នាំគឺជនជាតិខ្មែរមករបរអ្នករកលក់ក្តាមលក់ចាឲ្យជនសង្ស័យនឹងជនរងគ្រោះមានទីតាំងនៅភូមិឃុំខាងលើចាំបាទលោកស្រីយើងមិនដឹងថាតើមូលហេតុអ្វីឲ្យពិតប្រកបនៅពីក្រោយនៃករណីបង្កនៅហឹង្សារហូតដល់លើកដៃកាប់សម្លាប់ ប្រពន្ធបែបនេះទេបាទហើយនៅក្នុងស្ថានភាពជីវភាពមួយដែលលំបាកក្រីក្រដែលភរិយារបស់គាត់គឺជាអ្នករកក្តាមបាទដើម្បីលក់នឹងបានថវិការសម្រាប់ជួយផ្គត់ផ្គង់ទៅដល់ក្រុមគ្រួសារខណៈដែលប្តីដែលជាជនដៃដល់នោះគឺជាសន្តិសុខបាទហើយឥឡូវនេះគឺបន្ទាប់ពីសម្លាប់ប្រពន្ធរបស់ខ្លួនហើយបានរត់គេចបាត់តែម្ដងហើយសមត្ថកិច្ចកំពុងតែតាមស្វែងរកបាទ ហើយនេះគឺបង្ហាញអំពីភាពសាហាវឃោរឃៅបាទជាអំពើហិង្សាមួយនៅក្នុងគ្រួសារដែលមិនអាចទទួលយកបានដែលឈានទៅដល់ការប្រើនៅហិង្សាដែលឃោរឃៅកັບសម្លាប់ធ្វើទារុណកម្មភរិយារបៀបនេះគឺសង្គមត្រូវតែថ្កោលទោសហើយមិនអាចទទួលយកបានទេហើយជនដៃដល់នឹងគេចមិនផុតពីសំណាញ់ច្បាប់បាទសមត្ថកិច្ចនឹងវេចរក មុខហេតុការនឹងចាប់បាននៅក្នុងពេលដ៏ឆាប់ដែលយើងសង្ឃឹមថាមិនយូរទេបាទហើយករណីបាទអំពើហិង្សានៅក្នុងគ្រួសារនេះតែងតែកើតមានជាញឹកញាប់នៅក្នុងសង្គមគ្រួសារកម្ពុជាជាពិសេសគឺនៅតាមបណ្ដាទីចង្កាត់មាត់ញោកនៅតាមជនបទផ្សេងៗដែលមនុស្សបាទហាក់ដូចជាខ្វះការយល់ដឹងបាទអំពីគេហៅថាផលវិបាកបាទ ផលវិបាកដែលកើតចេញអំពីអំពើហិង្សាអញ្ចឹងបានន័យថាសំខាន់ណាស់សុធីវីភាពអវិជ្ជាភាពល្ងង់ខ្លៅហើយដែលមិនបានសិក្សារៀនសូត្របាទមិនបានសិក្សាស្វែងយល់អំពី
crom cruza, the nature tank today, but tam yaka, subside, car up room, chicharan, pong diet, no canonoku, tam rejak, rasoon, stab and pet porn, good tap man, subside, up room, chicharan, tet don't the umper hung sunny, that manukro group, cruza, group group, what I, good cuba, high, chihuian, like ban, no. ការប្រព្រឹត្តនៅអំពើហិង្សាដែលជារឿងមួយបាទខុសច្បាប់ទាំងស្រុងហើយបង្ហាញនៅភាពអសិលធម៌ភាពសាហាវយង់ក្នុងបាទសាហាវខុសខើឈានទៅដល់ការកាប់សម្លាប់ក្រុមគ្រួសាររបៀបនេះបាទនេះគឺជាអ្វីដែលបន្សល់ទុកនៅវិប្រតិសារីជាពិសេសគឺសម្រាប់កូនកូនបាទកូនកូនដែលត្រូវរស់កំព្រៀម្ដាយបាទហើយឪពុកនឹងក៏ត្រូវតែប្រឈមទៅនឹងការជាប់គុកច្រវា ដែលធ្វើឲ្យប៉ះពាល់ទៅដល់ជីវិតរស់នៅបាទរបស់ក្រុមគ្រួសារខ្លួនឯងក៏ដូចជារបស់កូនកូននៅក្នុងបន្ទុកផងដែរបាទ